នេះគឺជាមេរៀនអំពី Sam the Cat គោលបំណងនៃមេរៀននេះគឺចេះចេញសូរសំឡេងអក្សរ A ខ្លីបាទនៅក្នុង ABC ភាសាអង់គ្លេសយើងមានអក្សរទាំង26ប៉ុន្តែយើងមានសូរសំឡេងទាំង44ដោយសារអក្សរមួយចំនួនចេញសូរសំឡេង2បាយឬក៏4ដូច្នេះសូមនិយាយតាមខ្ញុំយើងនឹងហៅឈ្មោះរបស់អក្សរនីមួយៗនេះនិយាយតាមខ្ញុំ S A M I C F O H R T N D សូមបន្តនិយាយតាមខ្ញុំឥឡូវយើងនឹងចេញសូរសំឡេងរបស់អក្សរនីមួយៗមិនមែនឈ្មោះប៉ុន្តែចេញសូរសំឡេងអក្សរ S ចេញសូរសំឡេង2អក្សរ A 2 I 2អក្សរ C ចេញសូរសំឡេង2អក្សរ O ចេញសូរសំឡេង2 H 1 R 1 T 1 N 1 D 1បាទនិយាយតាមខ្ញុំ S S Z A M I C K S F O R H R T N D Okay so លំហាត់គឺថាត់សំឡេងចេញសូរសំឡេងអក្សរនីមួយៗនេះ Okay so your homework is to say the sounds of each of these letters សូមស្ដាប់វីដេអូនេះម្ដងទៀតហើយស្ដាប់សូរសំឡេងទាំងប៉ុន្មាននៃអក្សរនីមួយៗនេះហើយសូមថាត់សំឡេងនេះហើយចេញសូរសំឡេងអក្សរនីមួយៗដូចគ្នាខ្ញុំចាំអរខ្ញុំសូមអរគុណ